PICH ឈ្មោះអញ្ចឹងជំរាបសួរលោកគ្រូតើធ្វើយ៉ាងណាបំបត្តិ stress គិតច្រើនមិនសប្បាយចិត្តនាងខ្ញុំពិបាកចិត្តជាប្រចាំបាត់ភាពសុខក្នុងចិត្តទោះគ្មានរឿងអ្វីក៏ពិបាកចិត្តដែរគេរកហេតុផលតែរកហេតុផលឲ្យខ្លួនពិបាកចិត្តរកហេតុផលឲ្យខ្លួនពិបាកចិត្តជាប្រចាំបាទសំណួរនេះមិនខ្វះអ្នកសួរទេ PHC PICH វាប្រៀបធៀបនឹងរាងកាយរបស់យើងនៅពេលដែលវាមិនស្រួលមានន័យថាវាមានបញ្ហាមែនទេមានបញ្ហាវាក្រិចវាធ្លោះឬក៏ត្រូវមេរោគបៀតបៀនវាមិនឯងស្រាប់តែវាស្ពឹកសពុនឬក៏ចុកចាប់អីចឹងនេះនឹងរាងកាយណាខ្ញុំប្រៀបទេ PICH សួររឿងចិត្តទេតែខ្ញុំប្រៀបឲ្យយើងគិតសិនថាដូចជារាងកាយយើងហ្នឹងនៅសក់ស្រាប់តែវាឈឺអត់ហេតុផលទេមែនទេវាមានការបង្កពីអ្វីមួយមិនអញ្ចឹងណាដូចជារាងកាយមានរោគដែលឆ្លងលឿនដូចជា virus ដាសាយអីចឹងក៏មិនយើងស្ងៀមស្រាប់តែกระดาษហៀសបោអីចឹងវាសិតតែមានបញ្ហាមានមេរោគបកាឆ្លងសន្តិរោគអីចឹងក៏មិនមែននៅសុកស្រាប់តែរាក់មិនឈប់អញ្ចឹងទេមិនមែនទេវាមានដូច្នេះហើយបាននៅក្នុងវិទ្យាសាស្ត្រពេទ្យគេត្រូវរកមូលហេតុដែលគេរកហ្នឹងគឺពិនិត្យមើលរោគហ្នឹងវិទ្យាស្រាប់មិនបាច់ពិនិត្យក៏បានគឺមានម៉ាស៊ីនណាទៅពិនិត្យមើលជាទេពេទ្យហ្នឹងមានអីសំខាន់បើគេអត់ឈឺនោះសំខាន់ព្រោះតែគេឈឺដែរណាអញ្ចឹងដែលទៅពេទ្យហ្នឹងគឺទៅពិនិត្យរកបញ្ហាហើយសំណួរដែលពេទ្យសួរយើងហ្នឹងមិនមែនសួរថាអ្នកឯងសុខសប្បាយអីមែនទេមិនសួរអញ្ចឹងមែនទេមិនទៅដល់ទេអ្នកឯងសុខអីណោះសប្បាយអីណោះរីករាយអីណោះមានសួរអញ្ចឹងទេគឺទៅដល់សួររកបញ្ហាអូនមានបញ្ហាអីក្មួយមានបញ្ហាអីយើងក៏រៀបរាប់ពីបញ្ហាហ្នឹងយើងមិនមែនទៅរៀបរាប់សេចក្តីសុខសេចក្តីសប្បាយកាយហ្នឹងប្រាប់ពេទ្យខ្ញុំវាជាពេកណាស់ខ្ញុំវាស្រួលពេកណាស់ខ្ញុំនឹងវាកម្លាំងខ្លាំងពេកណាស់អត់មានទៅរៀបរាប់អញ្ចឹងទេគឺខ្ញុំឈឺតនេះតនោះមិនស្រួលតនេះតនោះហ្នឹងហើយហើយវាតតែយើងដឹងតែឈឺតនេះតនោះពេទ្យជួយពេទ្យបានពាក់កណ្ដាលហ្នឹងហើយគេថាឈឺតនេះតនោះតិចជាងការទៅពេទ្យក៏មានបទពិសោធន៍ស្រាប់មកវាស្តៀងហេតុដែលគាត់ធ្លាប់ជួបមកគាត់យកដៃស្ទាបចុះឡើងស្មានចុះឡើងទៅបានមកកម្រិតទៀតចុងក្រោយបានធ្វើតេស្តពិនិត្យឈាមពិនិត្យទឹកមាត់ទឹកសម្បោរទឹកម៉ូតលមួករហូតដល់ធ្វើ CT scan ទៀតគឺរកតែបញ្ហាហ្នឹងឯងត្រូវតែរកបញ្ហាឃើញទៅដោះស្រាយបញ្ហាបានអញ្ចឹងណាអត់អាចថ្នាំឯណាកើតមុនមេរោគទេអត់អាចថ្នាំកើតមុនមេរោគទេរោគកើតមុនបានថ្នាំមានក្រោយដូចវ៉ាក់សាំងការពារកូវីដអីចឹងព្រោះកូវីដរាតត្បាតពេញណាពេញណីហើយបានមានវ៉ាក់សាំងការពារកូវីដដោយឡែកផ្លូវចិត្តមួយយើងរកបញ្ហាខុសពីបញ្ហាផ្លូវកាយបញ្ហាផ្លូវចិត្តហ្នឹងគឺថាយើងចង់រកតែសុខតែហ្មងអញ្ចឹងណាយើងចង់យកតែសុខតែហ្មងហើយព្រួយបារម្ភអីចឹងទៅបន់រកតែសុខហ្មងយើងអត់ចង់គិតពីបញ្ហាទេផ្លូវចិត្តដោយឡែកផ្លូវចិត្តហ្នឹងខ្ញុំឃើញអញ្ចឹងគឺទៅអត់តែពាក់ព័ន្ធផ្លូវចិត្តហ្នឹងគឺថាបើលឺអ្នកឯណាខ្លាំងពូកែរហូតដល់បព្វជិតភិក្ខុសាមណេរអីមានឈ្មោះបោះសម្លេងល្បីពនាមថាពូកែអីចឹងគឺថាទៅដល់ហ្នឹងគឺចង់ឲ្យលោកឲ្យសុខយើងតែហ្មងបូជានេះបូជានោះអីចេះចុះហើយបើថាឲ្យលោកដេញចង្រៃចេញក៏វាមិនបានឃើញចង្រៃតាមសេចក្តីពិតទេដឹងតែចង្រៃតែវាមិនដឹងស្អីអាចង្រៃមែនទេណាឃើញវាខុសពីឯកទេសពេទ្យឯកទេសពេទ្យគេពិនិត្យមើលអាចង្រៃហ្នឹងឲ្យច្បាស់មែនទេណាមើលរោគតើឲ្យច្បាស់មែនទេបានគេដាក់ថ្នាំណាឃើញចង្រៃតាមសេចក្តីពិតទេនឹងវិទ្យាសាស្ត្រពេទ្យដល់យើងនេះទឹកមួយពាងហ្នឹងស្រោចគ្រប់មុខឯកទេសពេទ្យមែនទេឲ្យអស់ចង្រៃហើយចង្រៃផ្សេងគ្នាមិនអញ្ចឹងណា
ពេលក៏ចឹងដែរអ្នកជំងឺទៅ100អ្នកគឺមានបញ្ហាផ្សេងគ្នាអញ្ចឹងការដោះស្រាយជំងឺផ្លូវកាយក៏ទៅតាមឯកទេសពេទ្យគេហៅថាពហុព្យាបាលពេទ្យទូទៅគេគ្រាន់តែពិគ្រោះយើងល្មមហើយបើដឹងថាយើងមានបញ្ហាអីធ្ងន់ធ្ងរក៏គេបញ្ជូនទៅឯកទេសហ្នឹងរាងកាយគ្រុតក្រៀតរាងកាយចុះទម្រាំតែផ្លូវចិត្តដល់ល្អិតទៀតទឹកមកពីងស្រោចជ្រះទាំងអស់ជ្រះរួចទេអត់ទេប្រឡប់អានឹងពិធីប្រឡប់ទេចឹងដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តនេះគឺมันអាចយកថ្នាំឯណាមួយដែលជារូបធាតុហ្នឹងយកទៅព្យាបាលវាដោយស្រឡះបានទេបើទោះជាថាមានបញ្ហាផ្លូវចិត្តគេលេបថ្នាំក៏ពិតមែនប៉ុន្តែថ្នាំហ្នឹងមិនបានព្យាបាលចិត្តទេមួយដែលជា PIC ឲ្យដែលលើគេលេបថ្នាំព្យាបាលផ្លូវចិត្តទេគ្រាន់តែថាទេថ្នាំហ្នឹងគ្រាន់តែថាទេតែអត់បានព្យាបាលផ្លូវចិត្តទេណាអត់ទេអត់បានព្យាបាលផ្លូវចិត្តទេពីព្រោះអីពីព្រោះថ្នាំហ្នឹងទៅសង្កត់ខួរក្បាលទេវាអត់មានថ្នាំណាជ្រាបដល់ចិត្តទេអត់មានទេណាតិចថាមានថ្នាំណាជ្រាបដល់ចិត្តយើងចុះអត់មានទេហ្នឹងហើយអញ្ចឹងថ្នាំដែលឲ្យដេកលក់អីហ្នឹងអត់បានទៅព្យាបាលផ្លូវចិត្តទេអត់ទេវាគ្រាន់តែទៅប៉ះទីអាស្រ័យរបស់ចិត្តកុំឲ្យប្រតិកម្មនៃរាងកាយរបស់យើងហ្នឹងប្រតិកម្មសរសៃប្រសាទរបស់យើងហ្នឹងវាធ្វើការខ្លាំងពេកអញ្ចឹងទៅវាខ្សោយទៅវាខ្សោយទៅវាមានអារម្មណ៍ថាអស់កម្លាំងក៏វាលក់ទៅប៉ុន្តែមិនអត់បានព្យាបាលផ្លូវចិត្តទេហ្នឹងហើយការដេកមកលក់ហ្នឹងមកពីវាធ្វើការច្រើនពេកវាធ្វើការ alert អត់ដឹងពេលដឹងវេលាអញ្ចឹងទៅយើងមើលតាមរូបវិទ្យាសាស្ត្រគេបង្ហាញគឺថាប្រព័ន្ធប្រសាទហ្នឹងគឺថាវាដូចផ្ទះបាញ់អញ្ចឹងណាវាភ្លីបខ្លាំងពេកទៅវាធ្វើឲ្យយើងនឹងស្វាងអត់លក់ទេមើលតាមរូបវិទ្យាសាស្ត្រគេបង្ហាញអញ្ចឹងថ្នាំហ្នឹងទៅផ្ដាច់អាហ្នឹងទេទៅផ្ដាច់ប្រព័ន្ធរូបប្រធាតុតែតែលេបយូរទៅខ្សោយទៅអត់ថ្នាំមិនបានហើយឃើញណាហ្នឹងវាទៅជាអត់ថ្នាំដេកលែងលក់ក៏ដោយពីព្រោះអីពីព្រោះថ្នាំនោះមិនបានព្យាបាលផ្លូវចិត្តទេចុះសំណួរសួរថាអញ្ចឹងមិនឲ្យលេបថ្នាំហ្នឹងទេអីទៅលេបទៅបើវាចាំបាច់ត្រូវលេបប៉ុន្តែកុំត្រឹមតែលេបឲ្យសង្ឃឹមទៅលើថ្នាំហ្នឹងនឹងលេបដើម្បីឲ្យវាដេកលក់ដើម្បីឲ្យវាស្រួលមកប៉ុន្តែយើងរកផ្លូវរៀនព្យាបាលផ្លូវចិត្តមែនទេហ្នឹងហើយមេរៀនដែលអាចព្យាបាលផ្លូវចិត្តមែនទេក្រៅពីពធអត់មានទេក្រៅពីពុទ្ធអត់មានមេរៀនណាព្យាបាលផ្លូវចិត្តមែនទេនេះមានតែមេរៀនបំពន់ហ្នឹងហើយមានតែមេរៀនបំពន់បញ្ហាផ្លូវចិត្តហ្នឹងតើផ្លូវចិត្តនេះដែលនាំឲ្យ stress ជាដើមនេះវាមិនមកពីអារម្មណ៍ខាងក្រៅមែនទេណាបញ្ហាប្រភពហ្នឹងគឺតណ្ហាខាងក្នុងនេះចិត្តនេះវាចង់ចេះវាចង់ចុះហើយវាអត់ឈ្មោះតាណាពិតប្រកបអានោះឯងដែលថាចិត្តមិនមានការទូនមានហ្នឹងវានាំមកនៅទុកកង្វល់អញ្ចឹងគឺតណ្ហាខាងក្នុងហ្នឹងឯង stress ហ្នឹងគឺកើតពីតណ្ហាវាអត់ឈ្មោះតាណាពិតប្រកបអាហ្នឹងនិយាយមួយម៉ាត់យ៉ាងខ្លីគឺ stress ហ្នឹងកើតមកពីតណ្ហាទេនិយាយតណ្ហាមិនយល់ទៀតណាតណ្ហាគឺតួលោភៈហ្នឹងវាជាពាក់រឿងនេះវាជាពាក់រឿងនោះវាចង់ចេះវាចង់ចុះវាជាប់អញ្ចេះវាជាប់អញ្ចុះបើវាជាប់អញ្ចេះជាប់អញ្ចុះចង់ចេះចង់ចុះជាបច្ច័យយន្តគិឲ្យទៅអញ្ចេះទៅអញ្ចុះឯនេះគឺវាបច្ច័យតគ្នាតែចង់អញ្ចេះមិនបានដូចចិត្តតោះអាកន្លែងតោះហ្នឹងឯងដែលថា stress ហ្នឹងតែយើងឃើញតែអាផលទេយើងមិនបានទៅសិក្សាពីហេតុរបស់វាហ្នឹងហើយតែយើងអត់ដឹងមិនបានយើង stress យើងប្រកាន់ថាយើងអ្នក stress ទៀតឃើញទេអានេះវាជាប់លើគ្នាកាន់តែដោះស្រាយលេងរួចកំចាត់ stress ទៅណាបើយល់តែខ្លួនឯងជាអ្នក stress ហើយកំចាត់ stress មានតែកំចាត់ខ្លួនឯងចោលអត់បានសិក្សាឲ្យឃើញថាតួ stress ហ្នឹងគឺជាតួអកុសលធម៌មួយបែបដែលបដិខៈនឹងអារម្មណ៍កើតព្រោះតណ្ហាជាបច្ច័យដែលមិនមែនយើងសោះឃើញទេនេះចូលទៅដល់ធម៌មែនទែនតំណងតែការនេះអាចចូលទៅដល់កន្លែងហ្នឹងបានទោះតែស្ដាប់ធម៌ហ្នឹងឲ្យយល់អញ្ចឹងយល់ធម៌មិនយល់រឿងគេទេយល់រឿងដំណើរធម្មជាតិរូបកាយនិងចិត្តវិញ្ញាណរបស់យើងម្នាក់ហ្នឹងតែការនេះអាចចូលទៅដល់កន្លែងហ្នឹងប៉ុន្តែសម័យយើងនេះ stress លឿនណាស់ដោយសារអីដោយសារបច្ចេកវិទ្យាហ្នឹងវានាំបញ្ហាមកដល់ផ្លូវចិត្តយើងច្រើនពេករាល់ថ្ងៃហ្នឹងរឿងណាក៏នាំមកដល់រឿងណាក៏នាំមកដល់អញ្ចឹងវាសំតិចយូរ stress យើងមិនអាចប្រើប្រាស់ពេលវេលាឲ្យបានល្អដើម្បីដូចជា scan ចិត្តហ្នឹងឲ្យបានល្អដោយការសិក្សានៅមេរៀនចិត្តហ្នឹងឲ្យបានល្អហ្នឹងហើយ
យើងច្រើនតែយករឿងពីក្រៅមកប្រឡប់រឿងមួយទៀតមានរឿងមួយយើងយករឿងមួយប្រឡប់មានរឿងមួយយើងយករឿងមួយប្រឡប់ទៅយើងអត់អាចបានព្យាបាលទេហ្នឹងហើយហើយរកហេតុផលឲ្យខ្លួនឯងពិបាកចិត្តតលបានហ្នឹងកិលេសហ្នឹងវាចឹងចឹងខ្ញុំឆ្លើយជាទូទៅទេប៉ុន្តែបើជាចម្លើយចុងក្រោយថាstress នេះក៏វាកើតពីហេតុដែរណាវាមិនមែនអត់ហេតុកើតឡើងទៅទេទៅកើតឡើងអត់ទេវាមានហេតុរបស់វាអញ្ចឹង PICH ហ្នឹងគឺត្រូវរស់ហេតុរបស់វាឲ្យឃើញសិនហ្នឹងហើយហេតុរបស់វាមិនមែននឹងលើអ្នកដតីធ្វើឲ្យ stress ទេណាបើសិនជាថាមកពីនេះនោះអញ្ចេះបានជាខ្ញុំ stress អាហ្នឹងច្អល់ខុសហើយកន្លែងហើយហ្នឹងហើយទូ stress ពិតប្រាកដហ្នឹងវាកើតពីហេតុខាងក្នុងយ៉ាងប្រាកដហើយតែចូលមកដល់កន្លែងហ្នឹងក្រៅពីធัวត្រាស់ដឹងរបស់ប្រពន្ធរត់ឃើញទេហ្នឹងហើយយើងទៅរកអ្នកឲ្យយោបល់ខាងក្រៅគឺនាំយើងទៅបដូរអារម្មណ៍មិនឯង stress ឯងធ្វើនេះទៅឯងធ្វើនោះទៅឃើញទេដូរកុំឲ្យគិតរឿងហ្នឹងអីចឹងទៅប៉ុន្តែចិត្តមានបានព្យាបាលណានៅពេលវាជន់ដល់កម្រិតទៅកន្លែងហ្នឹង stress ទៀតហើយដូចអ្នកខ្លះនៅស្រុកខ្មែរអញ្ចឹងstress បាក់នេះនោះអីពិបាកគិតថាមកនៅអូស្ត្រាលីឬក៏ដល់អាមេរិកទៅដល់កាណាដាអីទៅលើស្រុកគេវាស្រួលទៅវាឡើង stress អ្នកខ្លះទៅលេខថ្នាំផ្សាយប្រសាទក្នុងទៀតវាមានរឿងផ្សេងឲ្យ stress ទៀតអញ្ចឹងណាធំភ្លើងពិតប្រាកដវានៅខាងក្នុងអញ្ចឹងណាអញ្ចឹងអ្នកខ្លះទៅលេខថ្នាំផ្សាយប្រសាទក្នុងទៀតវាមានរឿងផ្សេងឲ្យ stress ទៀតអានីសាមកជម្រាបសួរលោកគ្រូនាងខ្ញុំមានសំណួរមួយនៅថ្ងៃអបោសុតបន្ទាប់ពីញ៉ាំបាយថ្ងៃត្រង់ហើយហួសពេល12អត់បានដុសធ្មេញដោយរវល់ធ្វើអ្វីមួយហើយបន្ទាប់មកបាន1ម៉ោងក៏បានដុសធ្មេញក្រោយបើអត់តាន់បានដុសធ្មេញតាន់ពេលអញ្ចឹងតើដាច់សិលដែរទេសិលមិនបានប្រាប់ថាដាច់ដោយសារមិនដុសធ្មេញទេអញ្ចឹងណាវាទល់តែមានកាកអាហារហ្នឹងចូលកន្លងបំពង់កហ្នឹងហើយបើមិនដោះក៏ដោយប៉ុន្តែវាអត់បានមានកាកអាហារឯណាកន្លងបំពង់កផងឲ្យទៅដាច់មិនអង្គមួយនៃវិកាលភោជនៈសិក្ខាបទហ្នឹងឈ្មោះថាអច្ឆោហរណង្គហ្នឹងបានលេបឲ្យកន្លងបំពង់កលេបអីលេបកាកអាហារហ្នឹងឃើញទេអញ្ចឹងបើយើងរវល់យើងមិនបានដោះតែយើងពុលមាត់ឲ្យវាស្អាតល្មមអញ្ចឹងទៅឃើញទេឬក៏យើងគិតថាតិចទៀតបានទៅដោះយើងកុំតង់លេបទឹកមាត់ទៅខាងបងប្អូនឥស្លាមគេប៊ូគេអត់លេបទឹកមាត់តាំងពីព្រលឹមដល់ល្ងាចគេអត់លេបបានយើងបើថារបស់យើងឲ្យសង្ស័យយើងកុំលេប1ម៉ោងហ្នឹងទៅឃើញទេកន្លែងលោកវាដោយណាគេលោកវាដោយជាតិអាហារអញ្ចឹងទៅណាគេអត់លេបទឹកមាត់តាំងពីព្រលឹមដល់ល្ងាចគេលេបបានយើងបើថារបស់យើងឲ្យសង្ស័យយើងកុំលេប1ម៉ោងហ្នឹងទៅគណៈពេលមិនតាន់បានដុសធ្មេញក៏មិនហ៊ានផឹកទឹកដែរខ្លាចមានការបាយជាប់ធ្មេញធ្លាក់ចូលបំពង់កហ្នឹងហើយខ្ញុំឆ្លើយហើយមិញហើយគណៈពេលមិនបើយើងផឹកទឹកទៅហូបភ្លាមហ្នឹងឲ្យហើយទៅកុំចាំដល់រហូតម៉ោងចាំផឹកណាអត់អីទេទី2អកុសលកម្មបទ10ចំពោះកាយកម្ម3មានតែបាណាតិបាតអតនេទានកាមេសមិច្ឆាចាហេតុអីអត់មានសូរាអញ្ចឹងសូរាហ្នឹងលោកសង្គ្រោះចូលនៅក្នុងកាមេសុមិច្ឆាចាអញ្ចឹងណាយកអង្គធោដូចគ្នានោះហ្នឹងហើយសង្គ្រោះចូលក្នុងអតនីក៏បានចូលក្នុងកាមេសុមិច្ឆាចាក៏បានទៀតនោះបើសិនបើការដែលផឹកសូរាឲ្យនាំឲ្យទៅធ្វើរបស់ទាំងអស់ហ្នឹងអញ្ចឹងណាពីព្រោះថាសូរាគឺជាហេតុជាទីតាំងនៃសេចក្តីប្រមាទផឹកហើយអាចទៅសម្លាប់ក៏បានផឹកហើយអាចទៅលួចគេក៏បានផឹកហើយអាចទៅប្រព្រឹត្តខុសក្នុងកាមក៏បានហ្នឹងហើយដោយសារតែវាជាទីតាំងនៃសេចក្តីប្រមាទអញ្ចឹងមិនបាច់រាប់ក៏បានដែរក៏ប៉ុន្តែវាក៏អាចមានវត្តមាននៅក្នុងកម្មបត្តិខាងលើដែរអញ្ចឹងណាហើយទី3សូមលោកគ្រូជួយបញ្យល់ពាក្យបច្ចុប្បន្នសន្តិឬក៏សន្តតិបច្ចុប្បន្ននឹងមិនសន្តិទេគឺសន្តតិប្រែស្ងប់តែសន្តតិប្រែតែតំណសន្តតិបច្ចុប្បន្នហ្នឹងគឺថាវា
đầm no này rụp thôn nhưng mà thôn để tơ rồi lột tơ thay hay ai chia aram này sẽ tệ rồi lật bàn hay là san đã tệ ba chục bàn đây vì dư chiên khả năng ba chục bàn vịt chẳng là dư chiên vịt bởi khả năng ba chục bàn cứ tha khả năng nâng tầm mòn khả năng nâng cứ tha thì họ thà tô xạ mua là chất cặp bông cao lắm cứ do khả năng tô xạ mua là chất để cặp bông bỏ cọt năng ai để cặp bông bỏ cọt năng ai hay là khả năng ba chục bàn có bên tay nó về để tô xạ mua là chất nó về rồi lột từ rồi hơiត្រូវបានប្រវាំងកាត់ផ្ដាច់មកមានមโนទ្វារវចនៈកើតឡើងទៅដោយអាស្រ័យមនសិការៈល្អក៏សតិនឹងរលឹកដឹងថាចិត្តដែលកន្លងទៅមិញហ្នឹងគឺជាទោសៈតែនៅក្នុងសតិប្បដ្ឋានព្រះអង្គត្រាស់ថាទោសៈទោសង្វេចិត្តੰសៈទោសង្ចិត្តੰតបជានិតិទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈប៉ុន្តែទៅចិត្តដឹងហ្នឹងមិនមែនទោសៈទេទោសៈទៅលុតមិញហ្នឹងគឺថាមិនបានមកវិនាទីផងបើយើងនិយាយពីដំណើរនៃវិថីចិត្តហ្នឹងអាលុតមិញហ្នឹងហើយអាចនៅជាអារម្មណ៍នៃសតិរលឹកបានហ្នឹងហៅថាសន្តតិបច្ចុប្បន្នសន្តតិបច្ចុប្បន្នដំណើរនៃវិថីចិត្តហ្នឹងហើយមួយទៀតលោកមានសំណួររបស់ប្រសិទ្ធភាពសួរថាតើឧបាទាននិងសកាយតិដ្ឋិមានន័យខុសគ្នាយ៉ាងណាបាទសកាយតិដ្ឋិគឺសំដៅដល់ទិដ្ឋិណាទិដ្ឋិដែលតកតួងនឹងការយល់ឃើញថារូបជាខ្លួនវេទនាហ្នឹងជាខ្លួនសញ្ញាជាខ្លួនសង្ខារជាខ្លួនវិញ្ញាណជាខ្លួនយល់ថាមានខ្លួននៅក្នុងโลกនេះយល់ថាមានខ្លួននៅក្នុងโลกដទៃអញ្ចឹងណាហ្នឹងហើយដល់ទៅឧបាទានគឺសំដៅដល់សេចក្តីប្រកាន់មមដោយការជាប់ចម្ពាក់ប្រកាន់មមដោយការជាប់ចម្ពាក់ថារូបនេះជារបស់ខ្លួនណាជារបស់ខ្លួនពិតមែនហ្នឹងដោយអំណាចការជាប់ជំពាក់ប្រកាន់មមដោយការជាប់ជំពាក់អញ្ចឹងបាននៅក្នុងអរិយសច្ចៈដែលព្រះអង្គសម្ដែងពីជាតិទុកចរិយទុកព្យាធិទុកឯចុងក្រោយមកព្រះអង្គសម្ដែងថាសង្ខតេនបញ្ចុបាទានខន្ធាទុក្ខានិយាយដោយសរុបមកគឺថាឧបាទានខណ្ឌ5ហ្នឹងជាទុកមានន័យថាសេចក្តីប្រកាន់មមនៅក្នុងខណ្ឌហ្នឹងជាទុកចឹងណាបាទចុបាទានខន្ធាទុក្ខានិយាយដោយសរុបមក